បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតយន្តហើយសម្រាប់ថ្ងៃនេះបងប្អូនអរគ្នាខ្ញុំបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនអរគ្នាសាជាថ្មីនៅតម្រុយថ្ងៃថ្មីទៀតហើយតែចាំបងប្អូនអរគ្នាហ្នឹងហើយយើងមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនអរគ្នាកុំភ្លេចជួយចុចមេដៃម្នាក់មួយផងតោះឥឡូវយើងមើលតម្រុយថ្ងៃចាស់សិនណាបងប្អូនគ្នាហ្នឹងហើយទាក់ទងថ្ងៃចាស់មានបានឲ្យពុកម៉ែបងប្អូនអរគ្នាអូខ្ទង់50ខ្ទង់30ណាពុកម៉ែបងប្អូនអរគ្នាអូខ្ទង់50ហើយនិងខ្ទង់30សម្រាប់ពីលេខត្រេងគឺខ្ញុំឲ្យ51 53 37 10កុដសរុបបីលេខគឺខ្ញុំឲ្យ710តោះអញ្ចឹងពុកម៉ែបងប្អូននេះយើងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាថ្ងៃនេះចូលដល់អុកខ្ទង់ទេពុកម៉ែបងយើងសម្រាប់ប៉ុស្អាហូពីលេខចេញ50កុដបីលេខចេញ085យើងបងប្អូននេះលេខ admin គឺអូ50ត្រេង51បងប្អូននេះអូអាហូគឺចូលណាបងប្អូននេះអាហូគឺចូលទាំងពីរខ្ញុំឲ្យ51 50នេះបងប្អូននេះ51 53ចាប់ហ្មងខានវាមក6ថ្ងៃនេះមក5 5 6ខ្សែលេខល្អយ៉ាងនេះអញ្ចឹងពោ3ចេញ65 3លេខចេញ848ពោសេពីលេខចេញ48 3លេខចេញ6 58បើពីលេខចេញ68 3លេខចេញ584អញ្ចឹងយកបានត្រូវទេ30វាមកខាងនេះអឺយើងមកដល់នេះអាហូគឺយើងចូលទាំងពីរណាហ្នឹងហើយហើយសម្រាប់លេខត្រេងអត់ចូលទេជាក់ស្ដែងយើងមើលទៅខ្ញុំឲ្យ51 53ហើយតដង3លេខអត់ត្រូវដែរហ្នឹងហើយយើងឲ្យ10គុតក៏វាមិនចេញលេខ3លេខគឺ710គឺមិនចេញដូចគ្នាហ្នឹងហើយតោះអញ្ចឹងបងប្អូនគ្នាតាក់ទងនឹងម៉ោង4គឺយើងចូលដល់ប៉ុណ្ណឹងទេហើយយើងចាំមើលម៉ោង6ម៉ោង6គេលេខយើងត្រូវទៀតបងប្អូនគ្នាមិនអត់ត្រូវទេម៉ោង6គឺពីចូលអូខ្ទង់ដូចគ្នាបងប្អូនគ្នាប៉ុន្តែយើងបានតេតតេតហើយ3លេខគឺស្ដាយមែនទេបងប្អូនគ្នាគឺអត់បានត្រូវទេចឹងយើងមកមើលនៅម៉ោង6បងប្អូនគ្នាតាក់ទងនឹងម៉ោង6លេខគឺខ្ញុំឲ្យដែរណាអូ50អូ30បងប្អូនគ្នាអូ50អូ30ពីលេខត្រេងយើងមាន51 53 37 10កូដ3លេខយើងមាន710តោះយើងធ្វើការទៀងទាត់ដល់គ្នាអើសម្រាប់ប៉ុស្អា3លេខចេញ021 276 835បើពីលេខចេញ28 27 54 56បើ3ពីលេខចេញ9គុត3លេខចេញ372បើ4ពីលេខចេញ72 3លេខចេញ903បើ3ពីលេខចេញ92 3លេខចេញ037យីលេខ037ចាំបងប្អូនគ្នាហ្នឹងហើយយើងចូលបានតើតងខ្ទង់50យើងអូ50ដដែលហ្នឹងឯងយើងបាន54 56វិញខ្ញុំឲ្យ53 51ចុងពុកម៉ែបងប្អូនគ្នាអូគឺចូលអានេះហើយយើងឲ្យ37 37មក27លេខយើងគុណទៅ73ទៀតអើយស៊ីមកក្របនេះអាហ្នឹងវាព្រមយក902មកចូល37ត្រង់មកម្ដងនេះគឺយើងស្ដាយមែនតើមើលម្ដងនេះឲ្យ10គុណអត់ចេញទេចុះ3លេខយើងមាន710លេខយើងគុណទៅ071វាមក021លេខគូទៀតម្ដងនេះ27ស្ដាយមែនតើចឹងម៉ោង6គឺយើងចូលបានចំនួន2គ្រាប់ទេម្ដងនេះយើងចូលអូដូចគ្នាហើយអានេះយើងស៊ីមកគ្រាប់ទេចឹងអធិស្ឋានសម្រាប់ពុកម៉ែបងប្អូនគ្នាផងទាក់ទងនឹងតម្រុយដល់បានត្រូវពុកម៉ែបងប្អូនគ្នាតោះហើយដូចជាមិនមានអីច្រើនទេបងប្អូនគ្នាទាក់ទងនឹងតម្រុយអឺយើងចូលទៅតម្រុយថ្ងៃថ្មីបងប្អូនគ្នាចាំតិចតោះតោះអញ្ចឹងយើងចូលទៅថ្ងៃថ្មីទាំងអស់គ្នាពុកម៉ែបងប្អូនគ្នាសម្រាប់ថ្ងៃទី20តែមុនចូលតម្រុយថ្ងៃទី20បងប្អូនគ្នាម៉ោង4និងម៉ោង6ក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចមេដៃឡើងលើម្នាក់មួយម្នាក់ផងហើយអ្នកមិនទាន់ចុច Subscribe ទេចុច Subscribe ចុចជាវបើករូបកណ្ដឹងនៅបងប្អូនគ្នារាល់ពេលខ្ញុំបង្ហោះវីដេអូតម្រុយទៅវាហោះចូលទូរស័ព្ទដៃពុកម៉ែបងប្អូនគ្នាបានទស្សនាបានមើលភ្លាមៗមុនគេតែម្ដងហើយតម្រុយគឺយកមានការលក់ឬក៏បង់សេវាអីទេចឹងយើងធ្វើចែកជូនពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការលេងសងសំណាងដោយ free ពុកម៉ែបងប្អូនគ្នាហ្នឹងហើយតោះឥឡូវចូលទៅតម្រុយតែម្ដងពុកម៉ែបងប្អូនគ្នាអាចត្រៀមអីយកមកកត់បានកត់ក៏បានអត់ក៏បានដែរបងប្អូនគ្នាអាស្រ័យលើពុកម៉ែបងប្អូនយើងទេចឹងលេងថ្ងៃនេះផងដែរខ្ញុំអត់ចោលទេ គឺខ្ញុំយក30ដដែលអូ30នេះបងហ្នឹងហើយលេខថ្ងៃនេះយើងអូស30 10ពុកម៉ែបងប្អូនយើងអូស30អូស10ណាហ្នឹងហើយចឹងបើសិនជាអូសម៉ោង4អត់ត្រូវដល់ម៉ោង6លេខយើងលេខបានប៉ុសហោ ABCD បងប្អូនឃើញខាងស្ដាំហើយដែលវាលោតលឿងខៀវស្វាយហ្នឹងគឺខ្ញុំបានបញ្ជាក់ពុកម៉ែបងប្អូនគ្នាគឺលេខយើងលេងបានទាំងគ្រប់ប៉ុសណាបងប្អូនគ្នាហ្នឹងហើយហើយលេងម៉ោង4ត្រូវដល់ម៉ោង6ដូចគ្នាតាក់ទងនឹង30នេះយើងមាន37 37 39យ៉ាហើយគ្រប់បន្តទេបងប្អូនគ្នាតាក់ទង10គឺយើងមាន10 4ហើយគ្រប់បន្តទេបងប្អូនគ្នាគឺយើងមាន75ចឹងបងប្អូនគ្នាធ្វើការលេងបានណាហើយលេខចាក់ត្រង់គុណត្រឡប់បងប្អូនគ្នាហើយនេះចាក់ត្រង់គុណត្រឡប់ពុកម៉ែបងប្អូនយើងហើយស្រឡាញ់មួយណាលេងមួយហ្នឹងទៅហ្នឹងហើយតាក់ទង3លេខយើងមាន197ចឹងពុកម៉ែបងប្អូនយើងអាចធ្វើការលេងបានហើយតាមបេះដូងណាបងប្អូនគ្នាស្រឡាញ់អីលេងហ្នឹងណាពុកម៉ែបងប្អូនយើងចឹងតាក់ទងនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេជូនពរពុកម៉ែបងប្អូនគ្នាត្រូវចាំដល់គ្នានៅ100ថ្ងៃថ្មីដល់គ្នាហើយក៏សូមអរគុណសូមជម្រាបលាបាយបាយ។